រដ្ឋបាលខេត្តពោធិ៍សាត់បដិសេធព័ត៌មានផ្សព្វផ្សាយតាមបណ្ដាញសង្គមពាក់ព័ន្ធជាមួយនឹងផ្ទះបណ្ដែតទឹកនៅក្នុងឃុំកំពង់លួងស្រុកក្រគរនៃខេត្តពោធិ៍សាត់បងប្អូនជាទីគោរពរាប់អាននៅក្នុងពេលថ្មីថ្មីនេះឃើញនៅលើបណ្ដាញសង្គមមានការផ្សព្វផ្សាយជាបន្តបន្ទាប់ឃើញថាមានផ្ទះបណ្ដែតទឹកយ៉ាងច្រើនស្អិចស្កានៅក្នុងនោះផងដែរប្រភពខ្លះគឺថាស្ថិតនៅក្នុងទីតាំងផ្សេងផ្សេងគ្នារហូតមកទល់នឹងពេលបច្ចុប្បន្ននេះផ្ទះបណ្ដែតទឹកទាំងនោះដែលគេអះអាងជាភៀសច្រើនជាជនជាតិវៀតណាមរហូតមកទល់នឹងពេលបច្ចុប្បន្ននេះពាក់ព័ន្ធជាមួយនឹងរឿងនេះរដ្ឋបាលខេត្តក៏លោកបានចេញមកធ្វើការបដិសេធចំពោះករណីដែលផ្ទះនៅបណ្ដែតទឹកច្រើននោះដោយមិនមែនជារូបភាពនៅពេលបច្ចុប្បន្ននេះនោះទេយ៉ាងណាមិញបើយោងទៅតាមការចេញជូនដំណឹងរបស់រដ្ឋបាលខេត្តនៅក្នុងពេលថ្មីថ្មីនេះនៅក្នុងថ្ងៃទី2ខែកញ្ញាឆ្នាំ2024យោងទៅតាមការចុះផ្សាយរបស់រដ្ឋបាលខេត្តពោធិ៍សាត់បានចេញនូវសេចក្តីបដិសេធព័ត៌មានដែលផ្សព្វផ្សាយតាមបណ្ដាញសង្គមរបស់គណនី Facebook និងក៏ដូចជាគណនី Facebook Page មួយចំនួនពាក់ព័ន្ធជាមួយនឹងផ្ទះបណ្ដែតទឹកនៅក្នុងឃុំកំពង់លួងស្រុកកក្រកោនៃខេត្តពោធិ៍សាត់ដែលបានផ្សព្វផ្សាយព័ត៌មានមិនពិតញុះញង់មូលបង្កាយបង្ខូចកិត្តិយសឋានៈដឹកនាំដោយបានយករូបភាពចាស់ចាស់កាលពី4ឆ្នាំមុនយកមកធ្វើការផ្សព្វផ្សាយឡើងវិញជាដើមរដ្ឋបាលខេត្តពោធិ៍សាត់លោកបានឲ្យដឹងថាកាលពីពេលថ្មីថ្មីនេះមានការផ្សព្វផ្សាយតាមបណ្ដាញទំនាក់ទំនងសង្គមរបស់គណនី Facebook និងក៏ដូចជាគណនី Facebook Page ពាក់ព័ន្ធជាមួយនឹងផ្ទះបណ្ដែតទឹកនៅក្នុងឃុំកំពង់លួងស្រុកក្រគរនៃខេត្តពោធិ៍សាត់ពាក់ព័ន្ធជាមួយនឹងករណីនេះរដ្ឋបាលខេត្តពោធិ៍សាត់មានកិត្តិយសសូមជម្រាបជូនដល់សាធារណជននិងបណ្ដាញផ្សព្វផ្សាយព័ត៌មានទាំងអស់ឲ្យបានជ្រាបថាការផ្សាយព័ត៌មានខាងលើនេះគឺជាករណីចុះផ្សាយព័ត៌មានមិនពិតដែលមានចរិតបែបញុះញង់មូលបង្កាច់បង្ខូចដល់កិត្តិយសឋានៈដឹកនាំដែលយករូបភាពចាស់ចាស់កាលពី4ឆ្នាំមុនយកមកធ្វើការផ្សព្វផ្សាយឡើងវិញអ្វីដែលធ្វើឲ្យសាធារណជនមានការយល់ច្រឡំខុសពីការពិតជាក់ស្ដែងករណីនេះរដ្ឋបាលខេត្តពោធិ៍សាត់ក៏ធ្លាប់បានជម្រាបជូនដល់សាធារណជនម្ដងរួចទៅហើយកាលពីពេលកន្លងទៅស្របពេលដែលរដ្ឋបាលខេត្តពោធិ៍សាត់សូមធ្វើការបដិសេធចំពោះការចុះផ្សាយបែបអកតេនិងស្នើសុំឲ្យធ្វើការកែតម្រូវព័ត៌មានឲ្យបានត្រឹមត្រូវនិងបានតាមការពិតជាក់ស្ដែងជាមួយនឹងគ្នានេះផងដែរសូមបងប្អូនប្រជាពលរដ្ឋនឹងក៏ដូចជាសាធារណជនទូទៅក៏មានការយល់ច្រឡំចំពោះការចុះផ្សាយនៅលើគណនី Facebook និងក៏ដូចជា Page មួយចំនួននេះឲ្យសោះបាទនេះគឺជាការស្រាយបំភ្លឺរបស់រដ្ឋបាលខេត្តពោធិ៍សាត់ពាក់ព័ន្ធជាមួយនឹងផ្ទះបណ្ដែតទឹកដ៏ច្រើននៅក្នុងនោះផងដែរគឺរឿងនេះតាំងពី4ឆ្នាំមុនមិនមែនពេលបច្ចុប្បន្ននេះនោះទេដូច្នោះយើងមានតែរងចាំមើលបន្តទៀតថានឹងទៅជាយ៉ាងណាដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like